តោះបងប្អូននេះរាហ៊ូចាប់ចានបងប្អូនហ្នឹងហើយថ្ងៃទី3ខែ3 2026បងប្អូនមានព្រឹត្តិការណ៍មួយអឺដែលខ្មែរយើងចំណាំនិយាយថារាហ៊ូចាប់ចានបងប្អូនឥឡូវនេះឃើញបន្ទាល់បងប្អូនកាលពីទូចទូចធ្លាប់លើតាម៉ែពុកគាត់និយាយថារាហ៊ូចាប់ចានរាហ៊ូចាប់ចានឥឡូវបានឃើញបន្ទាល់បងប្អូននេះគឺបែបនេះហើយក៏មិនដែលអត់មើលពេលក្បាលល្ងាចពេលល្ងាចអញ្ចឹងដែរពាក់កណ្ដាលយប់អីនោះម៉ោង11ម៉ោង12มันបានឡើងមើលហើយក៏មិនបានមើលច្បាស់ដូចពេលនេះដែរអញ្ចឹងបងប្អូនណាដែលបានដែលបានទស្សនាមកទស្សនាទាំងអស់គ្នាបងប្អូនអឺបាតុភូតបែបនេះมันងាយនឹងកើតឡើងទេបងប្អូនបើនិយាយទៅប្រហែលជាលក្ខណៈមួយឆ្នាំម្ដងមិនសឹងតែមិនចង់ឃើញហងហ្នឹងហើយអញ្ចឹងយើងមានឱកាសយើងបានមើលយើងមើលទៅហើយយើងបួងសួងអ្វីដែលយើងចង់ប៉ងប្រាថ្នាចង់បានហ្នឹងបើយើងតាគិតតាមអបិយជំនឿរបស់យើងបងប្អូនយើងជឿថាប៉ងប្រាថ្នាទៅមិនមានតែខាតបងអីទេបងប្អូនណាហ្នឹងហើយពេលបាតុភូតនេះគឺថាយើងមិនកម្រណាកម្រនឹងជួបប្រទះកម្រនឹងឃើញមិនងាយទេបងប្អូនហើយខ្ញុំអាយុខ្ញុំប៉ុណ្ណេះហើយខ្ញុំដែលបានឃើញច្បាស់អញ្ចឹងតែទៅម្ដងនេះថ្ងៃនេះថ្ងៃទី3ខែ3 2026នេះគឺបានឃើញច្បាស់ភ្នែកហើយឃើញហើយនឹងហើយបាតុភូតនេះនឹងមានបន្តបន្ទាប់នៅឆ្នាំក្រោយក្រោយទៀតខែក្រោយក្រោយទៀតគាត់ថាពេលនេះយើងមើលយើងបានមើលយើងអត់ល្អដែរយើងចង់ប៉ងប្រាថ្នាចង់បានអីចឹងទៅយើងប្រាថ្នាទៅប៉ងប្រាថ្នាទៅវាមិនខាតបង់អីទេហើយជួយចែករំលែក share វីដេអូនេះម្នាក់មួយម្នាក់មួយផងបងប្អូនដើម្បីយើងប៉ងប្រាថ្នាទៅគឺបានសម្រេចដូចបំណងបងប្អូនហ្នឹងហើយនេះខ្ញុំថតចេញពីទូរស័ព្ទតែប្រើ lens កាមេរ៉ា zoom បាទនេះបងប្អូនគឺថាពេលយប់ពេលក៏បាក់ថតទូរស័ព្ទយើងអញ្ចឹងក៏ប្រើកាមេរ៉ា lens zoom lens zoom ចម្ងាយឆ្ងាយអញ្ចឹងទស្សនាទាំងអស់គ្នាទៅបងប្អូននេះអឺព្រឹត្តិការណ៍នេះកើតតាំងពីកើតឡើងតាំងម៉ោងប្រហែលដូចជាម៉ោង6ដែរគាត់ថាពេលហ្នឹងនៅក្បាលល្ងាចយើងមើលអត់សូវច្បាស់បងប្អូននេះអឺបងប្អូនបើកអស់វីដេអូទៅឃើញស្មានថាស្អីអស់កំឡងអត់បានអីទេបងប្អូនហ្នឹងហើយអញ្ចឹងជួយអឺចែករំលែកវីដេអូនេះទាំងអស់គ្នា share ឲ្យមិត្តភ័ក្តិបងប្អូនណាដែលមិនដឹងឲ្យគាត់ដឹងបានទស្សនាទាំងអស់គ្នាបងប្អូនអរគុណហ្នឹងហើយអឺសូមឲ្យបងប្អូនបងប្រាថ្នាបានអ្វីបានដូចបំណងបាទជម្រាបលា bye bye អរគុណ។